ចម្ពោះក្រុមការងារចម្រុះរបស់ប្រទេសទាំងពីរពាក់ព័ន្ធទៅនឹងការបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅតំបន់ព្រំដែនខេត្តកោះកុងរបស់កម្ពុជាជាមួយនឹងខេត្តត្រាតរបស់ថៃហើយប៉ោយប៉ែតរបស់កម្ពុជាជាមួយនឹងអរញ្ញប្រទេសរបស់ថៃនិងតំបន់ផ្សេងៗទៀតទី២គឺស្នើឲ្យមានការបើកនៅច្រកថ្មីស្ទឹងបត់ដែលរួមទាំងការផ្ទេរហិរញ្ញប្បទានពីការកសាងផ្លូវជាតិលេខ 48 សម្រាប់ប្រើប្រាស់ដល់ការស្ថាបនាផ្លូវស្ពានន
ប្រទេសទាំងពីរឲ្យបានឆាប់ ចំណុចទី4គឺពាក់ព័ន្ធទៅនឹងពលករកម្ពុជាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃសម្ដេចបានថ្លែងនៅអំណរគុណជូនចំពោះរដ្ឋាភិបាលថៃដែលបានផ្ដល់នូវការគាំទ្រនិងការការពារពលករកម្ពុជាចំណុចទី5គឺពាក់ព័ន្ធទៅនឹងការអភិវឌ្ឍធនធានមនុស្សសម្ដេចក៏ស្នើឲ្យមានការបដូវិទ្យាល័យកំពុងឈើទាលខេត្តកំពង់ធំឲ្យក្លាយទៅជាវិទ្យាស្ថានបច្ចេកទេសវិញនិងវិទ្យាល័យដែលក្រុងបង្កើតនៅក្នុងខេត្តកោះកុងមកឲ្យមកបង្កើតនៅក្នុង
ដែលរដ្ឋាភិបាលថៃបានផ្ដល់អាហារូបករណ៍ចំនួន 196កន្លែងដល់កម្ពុជានិងទី6គឺស្នើដល់ភាគីថៃអនុញ្ញាតឲ្យអ្នកឯកទេសកម្ពុជាមកពិនិត្យមើលវត្ថុបុរាណដែលរដ្ឋាភិបាលថៃទើបចាប់បានការពីពេលថ្មីៗកន្លងទៅនេះ នឹងស្នើឲ្យភាគីថៃមានការបន្ធូរបន្ថយនៅលក្ខខណ្ឌតឹងរ៉ឹងមួយចំនួនដែលតាក់ទិនទៅនឹងវត្ថុបុរាណដ៏មានតម្លៃទាំងនោះឯកឧត្តមប្រយុទ្ធច័ន្ទអូចាបានឯកភាពនៅរាល់ការលើកឡើងរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីជាពិសេសគឺចំពោះវត្ថុបុរាណដែលបាត់បង់ទៅហើយនោះ ឲ្យតែពិនិត្យឃើញថាមានភស្តុតាងប្រមាណ70%គឺមិនចាំបាច់100%នោះទេភាគីថៃនឹងប្រគល់ជូនមកដល់ប្រទេសកម្ពុជាវិញលោកសៃនៅនាងកញ្ញា